by 2021 by 2021 or 2021 he will have retired by 2021 he will have retired ប្រែថាម៉េចបាទប្រែថានៅឆ្នាំ2021នេះ he will retired គាត់នឹងត្រូវចូលនិវត្តន៍ណា he will retired គាត់នឹងត្រូវចូលនិវត្តន៍ឃើញបញ្ជាក់គេ by time expression ណា2021នេះ by 2021 he will have retired នៅចុងនៅឆ្នាំ2021នេះគាត់នឹងចូលកាន់និវត្តន៍ហើយគឺមានន័យថាគាត់ឈប់ធ្វើការងារទៅតាមអាយុបាទតើដោយសារអាយុ65ឆ្នាំគេត្រូវតម្រូវឲ្យមន្ត្រីរាជការចូលនិវត្តន៍សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តអ្នករៀននៅផ្សងផ្លែបាទថ្ងៃនេះវិលមកជួបសារជាថ្មីហើយខ្ញុំយក future perfect tense ណាបងប្អូន future perfect tense ហ្នឹងគឺមកបរិញ្ញាបងប្អូនតាក់ទងជាមួយនឹងការប្រើប្រាស់ future perfect អូខេអញ្ចឹងបើ perfect បងប្អូនមានន័យថាម៉េចបរិបូរណ៍ហើយ tense ហ្នឹងគឺជាប្រយោគ future ហ្នឹងអនាគតកាលយើងប្រែថាប្រយោគពេញបរិបូរណ៍ក្នុងអនាគតកាលអានេះគឺជាភាសាអង់គ្លេសហើយភាសាខ្មែរយើងដោយច្រើនអត់និយមប្រើទេក៏ប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺមានណាបងប្អូនបាទអញ្ចឹងបងប្អូនមើលតម្រងណាបងប្អូនមើលតម្រងអំពីរបៀបក្នុងការប្រើប្រាស់ future perfect tense គឺ subject plus verb plus short plus have plus verb 3 plus object មកបាទអានេះគឺខុសគ្នាអំពី future continuous tense ណាបងប្អូន future continuous គឺ subject plus verb ឬក៏ short plus be ហើយ verb ing ដល់ទៅពេលfuture perfect continuous tense គឺ subject plus verb plus short plus have plus verb 3វិញអានឹងគឺពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាបានបញ្ចប់សពគ្រប់នៅក្នុងអនាគតកាលណាដល់ពេល interrogative នេះខ្ញុំសរសេរអក្សរកាត់សង្ឃឹមដល់បងប្អូនយល់ណា affirmative គឺប្រែថាប្រយោគស្របហើយដល់ពេល interrogative គឺមានន័យថាប្រយោគសំណួរហើយ negative គឺប្រយោគបដិសេធចឹងប្រយោគ interrogative គឺស្ថិតនៅក្នុងប្រភេទនៃពួក future perfect tense ហ្នឹងគឺ subject plus verb plus subject គឺ short ឬក៏ verb plus subject plus have plus verb 3 plus object មកហើយ plus question mark នេះខ្ញុំភ្លេច question mark បាទអូខេចឹងគឺត្រូវ plus ទៅជាប្រយោគសំណួរគឺបងប្អូនគ្រាន់តែចំណាំថា interrogative នេះប្រយោគសំណួរបងប្អូនគ្រាន់តែទាញពាក្យ verb ឬក៏ short មកដាក់ពីមុខ subject មកគឺវាខ្លាយទៅជាប្រយោគសំណួរហើយបាទដល់ពេល negative នេះប្រយោគបដិសេធនេះគឺ subject plus verb ឬក៏ short plus not plus have plus verb 3 plus object មកអានឹងគឺជាប្រយោគបដិសេធបាទអញ្ចឹងការប្រើប្រាស់ future perfect tense ណាបងប្អូនអញ្ចឹងការប្រើប្រាស់ future perfect tense គឺ the use of future perfect tense គឺមានន័យថាការប្រើប្រាស់ future perfect បាទគឺការប្រើប្រាស់ប្រយោគ future perfect គឺប្រយោគពេញបរិបូរណ៍នៅក្នុងអនាគតកាលបាទអញ្ចឹង distance ខ្ញុំបញ្យល់ឲ្យបាទ distance is used for action ណា distance is used for action which at a given future time will have finished and completed by the time expressed មានន័យថាម៉េចប្រយោគនេះ distance ណាប្រយោគនេះគឺត្រូវបានគេប្រើប្រាស់ណា is used ត្រូវបានគេប្រើប្រាស់ចំពោះសកម្មភាព for action ណាចំពោះសកម្មភាព which at given future time ដែលសកម្មភាពនោះត្រូវបានគេផ្ដល់ឲ្យនៅក្នុងពេលវេលាជាអនាគត will have finished ដែលនឹងបញ្ចប់ដែលនឹងត្រូវបញ្ចប់ will have finished ដែលនឹងត្រូវបញ្ចប់ and completed ហើយនឹងចប់សពគ្រប់ by the time express ដោយ time express គឺការចង្អុលបង្ហាញពីពេលវេលាណាមួយអញ្ចឹងបងប្អូនគាត់ចំណាំខ្ញុំសរុបថា future perfect tense នេះរបៀបក្នុងការប្រើប្រាស់ future perfect tense នេះគឺជាគោលការណ៍គឺគេប្រើប្រាស់នៅក្នុងសកម្មភាពឬក៏ទង្វើទាំងឡាយណាព្រឹត្តិការណ៍ទាំងឡាយណាអំពើទាំងឡាយណាដែលវានឹងបញ្ចប់ក្នុងអនាគតដោយចប់សពគ្រប់ដោយមានពេលវេលាបញ្ជាក់អាហ្នឹងគឺយើងត្រូវប្រើ future perfect continuous tense ដល់ពេល future ធម្មតាគឺអត់មានពេលវេលាបញ្ជាក់ទេដល់ពេល future perfect continuous គឺ time expression ដូចគ្នាក៏ប៉ុន្តែគេនិយាយទាក់ទងជាមួយសកម្មភាព
ដែលវានឹងបន្តនៅក្នុងអំឡុងពេលអនាគតណានីមួយអាហ្នឹងគឺប្រើ future perfect continuous tense ដល់ពេល future perfect តទេណាបងប្អូន future perfect tense នេះគឺគេប្រើប្រាស់នៅក្នុងទម្រង់មួយក្នុងលក្ខខណ្ឌមួយដែលសកម្មភាពនោះនឹងបញ្ចប់ក្នុងអនាគតកាលដោយមាន time expression ណានីមួយមកបញ្ជាក់អាហ្នឹងគឺយើងប្រើ future perfect tense អូខេចង់ដឹងថា time expression នឹងវាមានលក្ខណៈយ៉ាងម៉េចបងប្អូនមកមើលឧទាហរណ៍ណាបាទឧទាហរណ៍ថាម៉េច by December they have finished constructing the bridge by December they'll have finished constructing the bridge មានន័យថាម៉េច by នេះមិនមែនប្រែថាដោយណាបងប្អូន by ដោយនរណានេះអត់ទេ by ហ្នឹងប្រែថានៅណាបងប្អូននៅខែធ្នូ December នៅខែធ្នូ they'll have finished ពួកគេនឹងត្រូវបញ្ចប់ណា they'll have finished ពួកគេនឹងត្រូវបញ្ចប់ constructing កសាង the bridge ស្ពានចឹងនៅខែធ្នូពួកគេនឹងកសាងបញ្ចប់ហើយគឺស្ពានហ្នឹងគឺត្រូវបានកសាងបញ្ចប់ណាដោយពួកគេនឹងគឺមានន័យថាពួកគេនឹងបញ្ចប់កសាងហ្នឹងនឹងចប់សពគ្រប់នៅខែ December ខែធ្នូឃើញបងប្អូនកលេចមើលនិយមន័យឃើញមានន័យថាម៉េច given time expression ណាគឺមានន័យថាកាលណាគេនិយាយ future perfect គឺគេបញ្ជាក់អំពី time expression ក្នុងអនាគតកាលគឺអីគេនេះគឺចប់នេះនៅខែធ្នូនឹងបញ្ចប់ចឹងយើងប្រើ future perfect tense ប៉ុណ្ណេះបងប្អូនបាទមួយឲ្យច្បាស់បាទមួយទៀតណា by 2021 ណា by 2021 or 2021 he will have retired by 2021 he will have retired ប្រែថាម៉េចបាទប្រែថានៅឆ្នាំ2021នេះ he will retired គាត់នឹងត្រូវចូលនិវត្តន៍ណា he will retire គាត់នឹងត្រូវចូលនិវត្តន៍ឃើញបញ្ជាក់គេ by time expression ណា2021នេះ by 2021 he will have retired នៅឆ្នាំ2021នេះគាត់នឹងចូលកាន់និវត្តន៍ហើយគឺមានន័យថាគាត់ឈប់ធ្វើការងារទៅតាមអាយុបាទទៅដោយសារអាយុ65ឆ្នាំគេត្រូវតម្រូវឲ្យមន្ត្រីរាជការចូលអញ្ចឹងបងប្អូនឃើញសកម្មភាពហ្នឹងទេសកម្មភាពរបស់វាគឺមានន័យថាសកម្មភាពរបស់វានឹងកើតឡើងក្នុងអនាគតដោយចាប់សពគ្រប់ដោយមានពេលវេលាមកបញ្ជាក់គឺ by 2021នេះតោះណាមួយទៀតណា by the end of this year I'll have in the army for 5 years by the end of this year I'll have in the army for 5 years មានន័យថាម៉េចនៅចុងឆ្នាំនេះខ្ញុំនឹង I will have in ណា I will have in bin ណានេះដាក់ bin មួយទៀតណាបងប្អូនបាទ I will have bin ណាបាទបើមិនចឹងទេអត់ត្រូវតម្រង់ទេបាទចឹង by the end of this year I'll have been in the army for 5 years នៅចុងឆ្នាំ2020នេះខ្ញុំនឹងធ្វើជាណាខ្ញុំនឹងចូលឬខ្ញុំនឹងធ្វើជាទីហ៊ាន the army នឹងគឺកងរាជអាវុធហត្ថណាបងប្អូនគឺទីហ៊ានfor 5 years នឹងចូលធ្វើជាទាហានរយៈពេល5ឆ្នាំអញ្ចឹងនៅចុងឆ្នាំនេះគាត់នឹងក្លាយទៅជាទាហានបម្រើការសម្រាប់បម្រើផលប្រយោជន៍ប្រជាជនរយៈពេល5ឆ្នាំអាហ្នឹងគឺយើងប្រើអីគេ by the end នេះគឺជា future perfect tense តោះណាបងប្អូនបាទ note ណា note គឺកំណត់ចំណាំ by is normally used in the future perfect tense by is normally used in the future perfect tenseមានន័យថាការប្រើប្រាស់ by ណាបងប្អូន by ហ្នឹងគឺជាធម្មតាត្រូវបានប្រើប្រាស់នៅក្នុង future perfect tense គឺ time expression ដែលបញ្ជាក់នៅក្នុង future perfect tense គឺបងប្អូនត្រូវចំណាំថាប្រើប្រាស់ by ដែលជាលក្ខខណ្ឌមួយគឺទាក់ទងជាមួយនឹង time expression បាទអូខេអញ្ចឹងប៉ុណ្ណឹងហើយសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយបាទ